ប្រធាននីតិបតីអាមេរិកលោក Joe Biden បានសັນយោប្រដៅដល់ការគំត្រយ៉ាងរឹងមាំចំពោះអ៊ីស្រាអែលខណៈដែលអ៊ីរ៉ង់កំរាមសងសឹកជំវិញនឹងការវាយប្រហារតាមផ្លូវអាកាសទៅលើស្ថានទូតកុងស៊ុលមួយរបស់អ៊ីរ៉ង់នៅក្នុងរដ្ឋធានីដាម៉ាស់ដែលបានសម្លាប់អូដាមសេនីអ៊ីរ៉ង់ចំនួន2នាក់ ប្រធានាធិបតីអាមេរិកលោក Joe Biden កាលពីថ្ងៃពុតិទី10ខែមេសាបានសន្យាផ្ដាល់ការគាំទ្រយ៉ាងរឹងមាំចំពោះអ៊ីស្រាអែលខណៈអ៊ីរ៉ង់គំរាមសងសឹកជំវិញការវិប្រហាតាមផ្លូវអាកាសលើស្ថានកុងស៊ុលមួយរបស់អ៊ីរ៉ង់ក្នុងរដ្ឋធានីដាម៉ាស់ប្រទេសស៊ីរីដែលសំឡាប់អូដាំសេនីអ៊ីរ៉ង់ចំនួន2នាក់នេះបើតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ការសន្យារបស់លោក Biden ធ្វើឡើងបន្ទាប់ពីជាលោកផ្ទាល់កម្ពុញរឹគុណជាសាធារណៈលើនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu ក៏ដោយបែប និងការកើនឡើងចំនួនជនស៊ីវិលស្លាប់នៅក្នុងសង្គ្រាមរបស់អ៊ីស្រាអែលប្រឆាំងនឹងក្រុមហាម៉ាស់ជាពិសេសក្រោយការបੀប្រហាររបស់យោធាអ៊ីស្រាអែលដែលបានសម្ស្លាប់បុគ្គលិកមនុស្សធម៌7នាក់ក្នុងតំបន់កាហ្សាហ៍នៅក្នុងសានិស័តសាពាដាមីនរូមជាមួយនាយរដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida លោក Joe Biden បានគូបញ្ជាក់យ៉ាងដូចនេះថាអ៊ីរ៉ង់កំពុងគំរាមគំរាមធ្វើការសងសឹកលើអ៊ីស្រាអែលហើយដោយដែលខ្ញុំបានប្រាប់លោកនាយរដ្ឋមន្ត្រី Netanyahu កาបដញ្ញាជនរបស់យើងចំពោះสันติสุขអ៊ីស្រាអែលប្រឆាំងនឹងការគំរាមគំរាម ពីអ៊ីរ៉ង់និងក្រម process របស់អ៊ីរ៉ង់និងរងមមជាទីបំផុតក៏បញ្ជាក់ថាក្រមមន្ត្រីអាមេរិកបានបង្ហាញការប្រយោជន៍បារម្ភចំពោះលទ្ធភាពដល់អ៊ីរ៉ង់អាចនឹងសងសឹកប្រឆាំងនឹងផលប្រយោជន៍អ៊ីស្រាអែលបន្ទាប់ពីអ៊ីស្រាអែលកាលពីថ្ងៃទី1ខែមេសាកន្លងទៅបានកំទេចអាគីស្ថានកុងស៊ុលមួយរបស់អ៊ីរ៉ង់ក្នុងរដ្ឋធានីដាម៉ាស់ដោយសម្លាប់មនុស្ស7នាក់ក្នុងនោះមានអូដាំសេនៃចន់ឈ្មោះអ៊ីរ៉ង់2នាក់ចំពោះមកការគម្រាមកំហែងសងសឹករបស់អ៊ីរ៉ង់ដែរក្រុមហ៊ុនអាកាសចរអាឡម៉ងលុស្ឋានសាបានប្រកាសកាលពី សម្រាប់ផ្អាកការហ่าៗទៅនឹងមកទៅកាន់ទីក្រុងតេហេរ៉ង់ហើយអាចនឹងបន្តផ្អាកដល់ថ្ងៃប្រហស្បដានីដោយសារស្ថានភាពបច្ចុប្បន្ននៅមជ្ឈមបុរី